ធាក់ឆ្វេងមួយចូលពោះឆ្វេងស្ដាំពីដៃទួនទាត់ស្ដាំខាងក្រោមទាត់ឆ្វេងអោបជាប់ជង្គង់ឆ្វេងជង្គង់ស្ដាំមួយទៀតផង ទាស់ជើងលោកអញ្ញាកដាលបំបែកចាក់ឆ្វេងមួយចូលពោះជង្គង់ស្ដាំកាច់កបវលជង្គង់ឆ្វេងចូលចំប្រាប់ការពារសម្រាប់ការពារប្រដាប់ តាំងឃុំតាំងឃុំឲ្យធាក់ឆ្វេងមួយជើងទាត់ស្ដាំមួយប៉ះស្មងជើងទាត់ស្ដាំមួយសងវិញធាក់ឆ្វេងជង្គង់ឆ្វេងមួយចូលពោះអូយប្រាប់ឲ្យថាកុំអោយឡើងជង្គង់ចំប្រាប់ការពារសម្រាប់ការពារប្រដាប់ខ្ញុំបានណាបង្គោលក្រហមដល់ពេលកន្លងចំចឹងពេលដូចចង់ញ៉ាច័ន្ទគង់រាជបើនិយាយទៅគឺជាប្អូនរបស់ផនផល្លាផនផល្លាព្រឹកមិញតំឈ្នះហើយឈ្នះណាគេឈ្នះមនកំសុងបាទឥឡូវនេះគឺមកប្រកួតរវាងបងឲ្យប្អូនទៀតណាតស្ដាំមួយជើងទៀតចត់ឆ្វេងចត់ស្ដាំសង ចប់ទឹកទី1 ចប់ទឹកទី1បង្គោលក្រហមកីឡាករច័ន្ទគង់រាជបង្គោលខៀវកីឡាករមនសនសុងទាត់ឆ្វេងទាត់ឆ្វេងមួយពីរជើងផ្ទួនទាត់ស្ដាំមួយទៀតហើយក៏អូចង់ឡាដាក់ដែលចំកន្លែងប្រាប់ការពារនេះរបែកត្រឡោកឯណាអត់បែកជើងសឹកចិត្តបែកត្រឡោកហ៎ទាត់ឆ្វេងវិញទាត់ស្ដាំសងអូមួយជើងមួយជើងគឺតំណងមែនតែនទាត់ស្ដាំខាងក្រោមទាត់សងវិញការប្រកួតបន្តទាត់ឆ្វេងមួយប៉ះឃុំទាត់ស្ដាំមួយកិច្ចផុតស្ដាំម្ដាយមួយចូលមុខបឹបអូបោះជង្គង់មួយចូលដងខ្លួនទៀតនេះបានគេហៅថាក្បាច់បច្ចេកទេសមែនមែនកិច្ចផុតទាញស្ដាំមួយផ្លាប់ចូលវិញទាត់ស្ដាំរបស់ឃុំទាត់ស្ដាំមួយសងវិញហេសុំសរសើរណាបាច់មិញគឺល្អទាត់ស្ដាំខាងក្រោមអីសីបោះលៀនញូចទាត់ចលោឆ្វេងស្ដាំមួយចូលមុខបាទអោបជាប់ជង្គង់ស្ដាំរៀងខ្លួនជង្គង់ឆ្វេងទាស់ជើងចាក់ឆ្វេងខុសទាត់ស្ដាំខាងក្រោមទាត់ស្ដាំមួយទៀតចូលដងខ្លួនជង្គង់ឆ្វេងមួយចូលពោះលោកឡុងវិបុលបំបែងបាទមួយជើងទៀតតាក់ឆ្វេងទប់មិនឲ្យចូលមនសនសុងមិនធម្មតាទេគឺមិនធម្មតាមានអ្នកខ្លាំងអូស្ដាំមួយជើងម្នាក់ស្ដាំមួយទៀតអូយចូលឡាត្រឡោកនឹងទៀត4ជើងត្រឡោកការពារទាត់ស្ដាំខាងក្រោមទាត់ឆ្វេងអោបជាប់ជង្គង់ឆ្វេងជង្គង់ស្ដាំរៀងខ្លួនកាច់បោកក្តាំងចាក់ស្ដាំមួយជើងទៀត ឆ្វេងម្ដាយចូលមុខទៀតរបស់ច័ន្ទគង្រាជច័ន្ទគង្រាជគេលំដាប់ប្រុសស្អាតហើយស្ដាំមួយជង្គង់ម្នាក់ចាប់ទឹកទី2ព័ត៌មានលម្អិតសូមទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទលេខ085ឬក៏012 48 48និង48ស្រាបៀរកម្ពុជា ស្រាបៀរជាតិមោទនភាពជាតិទស្សនាការប្រកួតជាបន្តទៀតតតឆ្វេងរបស់ច័ន្ទគង្រាជខាងក្រោមតែមនសនសុងក៏មិនធម្មតាដែរតតស្ដាំហើយក៏រុញចេញបាទជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ស្ដាំមួយទៀតជង្គង់ស្ដាំមួយទៀតជង្គង់ឆ្វេងរុញចេញនេះកីឡាករមកពីការិយាល័យទី5កងទ័ពជើងគោកជង្គង់ស្ដាំមួយពេញជង្គង់ឆ្វេងមួយសងនេះបកគោក្រហមមកពីតាព្រំមានជ័យកូនសិស្សគូគ្រីពឹកមិញឃើញគាត់មកដែរតែថ្ងៃនេះអត់ឃើញអារិញកជង្គង់ស្ដាំមួយទៀតអូយកាច់ចង់កាច់បច្រាស់លោកឡុងវិបុលបំបែងលោកឡុងវិបុលមានប៊ីស្នីទៀតផ្ទាល់ខ្លួនណាក្រៅពីអាជីពជាកីឡាករពីមុនហើយជាអាជ្ញាកណ្ដាលបច្ចុប្បន្ននេះក៏មានគេហៅថាលក់ដូរជាសម្ភារៈសំណង់អីចឹងទៅបាទមានម៉ៅការមកអីមកផ្លេក៏ដែរហ្នឹងណាអាចតំណងបានតាមរយៈខ្ញុំណាអើជង្គង់ស្ដាំមួយចូលមកជង្គង់ទៀតតបស្ដាំស្ដាំសងអោបជាប់ទីកកជង្គង់ឆ្វេងមួយបបយកពោះទីឲ្យលេងចាំតែលេងតាឲ្យតែថាទៅសង្កាត់លេងអង្គលេងរឿងផ្សេងណានឹងលេងលះទេតែលេងនេះគេហៅបលែងឬគេថាឲ្យញែកទៀតលោកហេរ៉ូខាងញែកគេអត់ឲ្យនិយាយថាបំបែកទេបាទឥឡូវនេះខាងហ៊ុនឋានសីហៈខាងបាទផ្សារត្រាំខ្នាណាកំពុងទស្សនាបាទមានទស្សនិកជនទស្សនាយ៉ាងច្រើនទូទៅអាស៊ីអាគ្នេយ៍យើងជាពិសេសផ្ញើជូនដល់សម្លាញ់ធីម្ចាស់ហ៊ុនឋានសីហៈបាទកាទៀវឆ្ងាញ់ឆ្លងកាត់ផ្លូវជាតិលេខ3បាទទៅកពតកុំភ្លេចមើលស្ដាំដៃចិត្តសាត្រាំខ្នាណាគេដាក់ភោជនីយដ្ឋានសីហៈចូលទៅបាទហើយល្ងាចនេះកុំភ្លេចជួបគ្នាហើយអរគុណសម្រាប់ការឧបត្ថម្ភសាំងទេមកតាំងថ្ងៃខ្លាចយើងភ្លេចទៅចាក់សាំងបាទបាទហើយអរគុណណាដែលឮថាសាំងហើយអរគុណស៊ុបទៀតយប់ឡើងបាទផ្លេហ្មងបាទបាទហើយបញ្ញាក្តីនឹកលឹកដល់បាទអ្នកខាងត្រាំខ្នាខាងប៉ាំងកសីជាពិសេសមីស្ទ័រប៉ាក់បាទថ្ងៃនេះរវល់នៅផ្ទះគាត់ណាបាទថ្ងៃនេះជួបគ្នាតែឥឡូវសំខាន់ចប់ទឹកទី3នេះចប់ទឹកទី3បាទទស្សនាការប្រកួតគូពិសេសទី2ទឹកទី4បង្គោលក្រហមកីឡាករច័ន្ទគង្រាជបង្គោលខៀវកីឡាករមនសនសុងអាម្ដាយឆ្វេងកែងឆ្វេងជង្គង់ស្ដាំមួយទៀតក្លេជាប់អាយ៉ូហេនេះលះរបស់គេសនសុងជង្គង់ឆ្វេងជង្គង់ស្ដាំតែពេលក្រៀបជាប់ហ្នឹងឲ្យជង្គង់ហ្នឹងទៅកាច់ក៏មានចូលដៃខ្លួនឯងយ៉ាងដែរវាអាចដែរណាជង្គង់ស្ដាំមួយទៀតចូលពោះកែងរូជង្គង់ឆ្វេងចូលចកេះជង្គង់ឆ្វេងទៀតកាច់បង្វិលជង្គង់ស្ដាំមួយចូលចកេះទៀតហើយក៏ថែមជង្គង់ស្ដាំមួយទៀតចាក់ឆ្វេងជង្គង់ស្ដាំមួយចូលពោះគង់ឆ្វេងសងទាញកកមកណែមកជ្រុងខាងខ្ញុំនេះសាគ្នាខ្ញុំលោកអាញាកដាលបំបែងចេះទាញរកជ្រុងខ្លួនឯងឲ្យវាសនុកណាតោះស្ដាំខាងក្រោមជង្គង់ឆ្វេងមួយចូលពោះជាយាមប្រឡេះខ្លួនតែវាប្រឡេះវាមិនចាញ់ណាហើយក៏ពិតជាអត់ចាញ់មែនបាទប្រកួតបន្តទៀត ទាត់ឆ្វេងខាងក្រោមទាត់ឆ្វេងថែមដងខ្លួនទៀតទាត់ស្ដាំអោបជាប់ជង្គង់ឆ្វេងលោកអញ្ញាកណាញែកទាត់ស្ដាំជង្គង់ស្ដាំមួយទៀតជង្គង់ស្ដាំជង្គង់ស្ដាំពីជង្គង់បន្ទួនទាញកមកខ្សឹបហ៎អត់ខ្សឹបទេ គឺទាញមកឡើងជង្គង់50វិនាទីចុងក្រោយសម្រាប់ទឹកទី4ជង្គង់ស្ដាំមួយបោះចូលអូយបោះចូលក្រោមស្មាហ្នឹងឈឺដែរបាទអពួងស្ដាំមួយទៀតយាតំណងណាកៃរុះខាងលើឥឡូវបិទអាក្រោមមកលើនេះផមកកែងទៀតឆ្វេងម្ដាយទៀតកែងអូបាក់ក្តៅយកមកឥឡូវចូលពេញអញ្ចឹងបាទទាត់ឆ្វេងតែសើតែខ្ទូកក្តៅយកមកវាអត់បែកណាល្មមមកវាចក្តោងឯងមិញណាតិចទៀតនឹងមានរូបភាពយឺតថាត្រូវកន្លែងណា slow motion កែងឆ្វេងអូយគង់ស្ដាប់មួយទៀតក៏ញែកទៀត ចប់ទឹកទី4 ចប់ទឹកទី4កម្ពុជានៅមានឱកាសឈ្នះមហារង្វាន់ធំពីស្រាបៀរកម្ពុជាទស្សនារូបភាពយឺតៗនេះមកកែងនេះមិនចង់ក្តោងមួយលើណាក៏ពិតអស់ហើយតោះតែយកទៅស្លង់ទៀតណាស្ដាំឲ្យត្រង់វិញតោះស្ដាំខាងក្រៅស្វាគមន៍ស្ដាំម្នាក់មួយជើងតោះស្ដាំមួយទៀតដល់ចូលទាត់ឆ្វេងទាត់ឆ្វេងមួយសងវិញទាត់ស្ដាំមួយទៀតទាត់ស្ដាំខាងក្រោមជង្គង់ស្ដាំមួយទៀតជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ឆ្វេងស្ដាំស្ដាំឆ្វេងស្ដាំឆ្វេងអោយស្ដាំថៃមួយទៀតកាយមួយផផ្ញាច់អេខឹងណាតាំងពីទឹកទី1បងឯងនឹងបងឯងខរឿងអីអត់ខត្រង់ថាបងឯងនឹងពិតជាអីណែតតចំមកបរាប់ការពារបងនៅ9លើកចឹងក៏ទ្រាំលែងបានណាតែទ្រាំលែងបានគឺលែងចោលហ្មងកាយមួយទៀតទាត់ស្ដាំមួយទៀតទាត់ឆ្វេងស្ដាំមួយចូលមុខស្ដាំមួយទៀតធាក់ស្ដាំមួយទៀតទាត់ស្ដាំមួយជើងទៀតហើយក៏ស្ដាំមួយទៀតអូយកែងផចូលកែងមួយវិញកែងមួយបុកអូយនេះពូដូងជូនម្ដាយហ្មងណាមិញណាជូនម៉ាមីហ្មងពូដូង 2 3 4 5 6 7 8វាយកាទៀតអត់វាយអាបើវាយទៀតតោះ បន្តការប្រកួត មិនដែរអន់ចង់នៅគីឡូនេះគឺថាសំគ្នាមែនតែនល្មមវាយណាញយជើងនេះខ្លួនតត់ស្ដាំសងវិញជង្គង់ស្ដាំកាច់បង្វិលជង្គង់ឆ្វេងតាំងឃុំបាទទាត់ស្ដាំមួយអត់ដល់ត្រួតកធៈបានមុនទាត់ស្ដាំប៉ះឃុំទាត់ស្ដាំសងវិញស្ដាំម្ដាយចូលមុខទៀតលោកអញ្ញាកដាបំបែកកែងបកឥឡូវហើយទាត់ឆ្វេងប៉ះឃុំខោស្ដាំមួយអត់ត្រូវទាត់ស្ដាំប៉ះឃុំធាក់ឆ្វេងទាត់ស្ដាំខាងក្រោមទាត់ស្ដាំមួយទៀតអោបជាប់កកជង្គង់ស្ដាំមួយទៀត ចប់ទឹកទី5 ចប់ទឹកទី5បាទគូនេះគឺរងចាំការកាត់ក្តីពីសំណាក់ចៅក្រមចំនួន5រូបបាទមានលោកនួនបូរ៉ាលោកម៉ាក់សមឿនលោកឡុងសាលីនលោកព្រំសុភាលោកជ័យកសលបាទជំរាបជូនថាថ្ងៃនេះកីឡាករពេជ្របន្ទឿនដែលបាត់មុខយូរហើយបាទគាត់ត្រឡប់មកវិញ ក្នុងប្រភេទទម្ងន់60គីឡូក្រាមពីមុនគាត់57 60ឥឡូវនេះនៅកណ្ដាលណាកីឡាករចេះនៅដែលដែលដៃគូរបស់ជុកច័ន្ទសុភ័ក្រណាវាយរៀបពីមុនមកតែឥឡូវហ្នឹងចេញមុខរបររៀងខ្លួនហើយមានខ្លះក៏ចេញមកធ្វើសន្តិសុខព្រោះរត់អ្នកខ្លាំងខ្លាំងធ្វើសន្តិសុខល្អរត់តាមចោលតាមអីហ្នឹងទៅកុំឲ្យតនីខ្លាំងខ្លាំងហ្នឹងបាទ បង្គោលក្រហមឈ្នះបង្គោលខៀវដោយពិន្ទុ